ជំរាបសួរក៏ដូចជាសួស្តីទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាវីដេអូនេះគឺជាសកម្មភាពប្តីរបស់ខ្ញុំគាត់កាយកាប់ដីនៅលបងក្បែរផ្ទះហ្នឹងដើម្បីដាំដំណាំម្យ៉ាងដែលមានឈ្មោះថាដើមរំហើយយើងគាត់ទៅដាំប្រមាណដើមដើម្បីយកស្លឹកវាយកទុកស្លម្ដងមកកាលអីចឹងទៅអញ្ចឹងដំបូងឡើយគឺគាត់យកក្របរបស់វាក្របតុំរបស់វាហ្នឹងគឺគាត់យកមកបដោះនៅពេលដែលវាចេញជាដើមតូចតូចល្មមនឹងយើងយកទៅដាំបានហើយគឺយើងរៀបដីដែលដូចនៅក្នុងវីដេអូហ្នឹងអញ្ចឹងគឺគាត់បានកាប់ដីហើយយកអាដីក្បែរក្បែរហ្នឹងគឺវាមានជីស្រាប់ដូចជាជីអាចមន់ជីអាចកោអញ្ចឹងទៅគឺយកមកដាក់ក្នុងដីបន្ថែមដើម្បីវាមានជីជាតិនៅពេលយើងដាំរំហ្នឹងធ្វើឲ្យវាលូតលាស់បានល្អបានល្អអញ្ចឹងបន្ទាប់ពីគាត់បានកាយកាប់ដីលីដីនឹងរួចហើយគឺគាត់មកកាត់ដើមរំចេញពីកំប៉ុងជ័រតែគាត់បានបន្តហ្នឹងយកមកដាក់ដាំក្នុងម្ដាយមួយមួយឥឡូវបងប្អូនអាចមើលសកម្មភាពគាត់ដាំទាំងអស់គ្នាបានពួកយើងដែលយើងបានបន្តរយៈពេល2សប្ដាហ៍តាពីបន្តហើយយើងអាចដាក់ដាំក្នុងដីបានពីខែកន្លះក្រោយមកយើងអាចកាត់ត្រួយបានហើយបងប្អូនចង់ខ្លោចកោក៏បានដាំធ្វើលក់ទឹកគ្រឿងក៏បានដាំមើលដើមទីទៀតក៏ជាមួយទីកាត់ទៀតកាត់អត់ដែលសាកផងដាំមើលដើមបងហើយមកដាំមើលដើមដាំ5ដើមសិនហើយ5រណ្ដៅតែមួយរណ្ដៅអាចមានមួយដើមឬពីរដើមយើងបដោះពីរដើមចេះទៅគោហិចតែក្រប់ខ្លះយើងគិតខ្លាចវាអត់ដោះយើងដាក់ពីរដើមមកលើដោះពីរដើមគោក្រប់ពូជយើងថ្មីថ្មីល្អចាំបងប្អូនដាំអញ្ចឹងមកទៅមកវាបាយដីព្រោះឫសវាហ្នឹងដាក់វាចូលទៅហើយលោកវាថ្នមថ្នមមកតែតែវាខំស្ទើរតែយីបាទលោកតៃវាណៃឥឡូវនេះការបង្ហាញទាក់ទងទៅនឹងការដាំរំគឺបានមកដល់ទីបញ្ចប់ហើយហើយបើសិនជាបងប្អូនមានcomment អីទាក់ទងទៅនឹងការប្រើប្រាស់រុក្ខជាតិប្រភេទនេះក្រៅពីយកស្លឹកវាទៅស្លអាចសរសេរនៅខាងក្រោមវីដេអូនេះបានអរគុណច្រើនសម្រាប់ការតាមដានទស្សនាជម្រាបលា